គណៈមីឆៃគណៈអញ្ញាកណ្ដាលចៅក្រមបានមកចូលរួមអស់គ្នាហើយក៏បានព្រមគ្នាគ្នាជាឯកឆន្ទថ្ងៃដែលប្រកួតតាមពិតលទ្ធផលគឺ4-1បានថាក្នុងនោះមានចៅក្រមមួយរូបឲ្យទៅបង្គោលគៀវឈ្នះទេអញ្ចឹងណាប៉ុន្តែដល់ពេលម្សិលមិញនេះពេលដែលមកបណិតវីដេអូសារឡើងវិញរយៈពេល2ម៉ោងអញ្ចឹងទាំងអស់គ្នាទាំងចៅក្រមទាំង5ហ្នឹងបានសម្រេចជាឯកឆន្ទថាគោលកងគឺពិតជាឈ្នះមែនបាទដោយសារមានចៅក្រមមួយដែលឲ្យគៀវឈ្នះហ្នឹងក៏គាត់បានកែប្រែគំនិតមកគាត់ថាបើមើលរូបភាពយឺតៗឡើងវិញគឺទឹកទី2ហើយនឹងទឹកទី3គឺពិតជាបកគោកំហងព្រមដំណាងជាអ្នកឈ្នះអញ្ចឹងសរុបមកគឺទាំង3ទឹកទី1បកគោខៀវឈ្នះទឹកទី2បកគោក្រហមឈ្នះទឹកទី3បកគោក្រហមឈ្នះអញ្ចឹងលទ្ធផលគឺបកគោក្រហមជាអ្នកឈ្នះនេះអ្វីដែលយើងរកឃើញបន្ទាប់ពីយកវីដេអូមកធ្វើការវិភាគដោយគណៈវិនិច្ឆ័យអញ្ញាកដាចៅក្រមដែលដឹកនាំការប្រកួតបូករួមទាំងអនុគណៈកម្មការបច្ចេកទេសដែលទទួលខុសត្រូវក្នុងការងារត្រួតពិនិត្យការងារបច្ចេកទេសទាំងអស់គ្នាពិនិត្យទាំងអស់គ្នាបាទមិនមែនយកតែអ្នកដែលឲ្យឈ្នះហ្នឹងយកមកពិនិត្យឡើងវិញទេណាតែយើងបូករួមទាំងក្រុមការងារបច្ចេកទេសដែលទទួលខុសត្រូវត្រួតពិនិត្យលើអញ្ញាកដាចៅក្រមយ៉ាងទៀតដើម្បីសម្រេចឲ្យឃើញរកដែលអ្នកឈ្នះពិតប្រាកដហើយបន្ទាប់ពីម្សិលមិញរកឃើញហើយធ្វើរបាយការណ៍មកដល់ខ្ញុំក៏ឲ្យកោះអញ្ជើញគណៈអចិន្ត្រៃយ៍របស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរយើងដែលមានគណៈកម្មការប្រតិបត្តិ7រូបដែលជាគណៈអចិន្ត្រៃយ៍នេះដើម្បីប្រជុំគ្នាព្រឹកមិញនេះរហូតដល់ម៉ោង12ដើម្បីយកវីដេអូហ្នឹងមកបណ្ឌិតភាសាទៀតព្រោះយើងចង់ឲ្យមានការបណ្ឌិតឲ្យមកចប់មែនទេលើកនេះគឺជាករណីភាសាមួយដែលខ្ញុំចង់ជាឱកាសនេះគឺឆ្លើយតបទៅនឹងមតិរិះគន់របស់អ្នកគាំទ្រមួយចំនួនដែលតែងតែកន្លងមកតែងតែជេរប្រមាថទៀនមកមន្ត្រីដឹកនាំការប្រគួតអញ្ញាការចៅក្រមយើងធ្ងន់ធ្ងរណាស់ណារហូតដល់សិតថាពួកអាថោកទៀបរហូតដល់ពួកអបមាងកបាហ្នឹងណារហូតដល់ពួកអាពុកអលួយពួកអាលុកដងកតិចិត្តលុកអីអីអូធ្ងន់ធ្ងរណាស់ហើយខ្ញុំគិតថារឿងទាំងអស់នេះសិតតែជារឿងដែលមិនគួរកើតឡើងទេក្នុងនាមយើងជាខ្មែរដែលមានបីនីវប្បធម៌ល្អហូបផងមានសុជីវធម៌មានសីលធម៌ត្រឹមត្រូវគួរតែប្រាប់ពាក្យសម្ដីឲ្យបានសមរម្យដើម្បីជាគំរូដល់យុវជនចំនួនក្រោយណាពួកលោកគ្រូទាំងអស់គ្នាដែលដឹកនាំការប្រកួតហ្នឹងណាមិនមែនដល់ថ្នាក់លោកជាតិបំផ្លាញផលប្រយោជន៍ជាតិធ្ងន់ធ្ងរដល់ប៉ុណ្ណាហើយបានជាទទួលរងការជីវប្រមាណដល់ថ្នាក់ហ្នឹងឥឡូវសួរមើលគ្រូណាគេទិញគួរឲ្យប្រមាណនេះប្រមាណនេះចៅក្រមនេះណាតើមើលព្រមតំណាងត្រូវអីជាមួយគួរឲ្យដល់គ្នាដល់ស្អីគេហើយព្រមជាអាចឈ្នះហើយចំណេញអីគេបាទចំណេញគេជេណាការប្រកួតខំឌីម៉ាដល់ពេលខំកាត់ឲ្យបរទេឈ្នះថាអត់ជានិយមដល់ពេលប្រកួតព្រមតំណាងឲ្យព្រមតំណាងឈ្នះថាជុលនិយមណានាំឲ្យអាប់អោនជាតិអេខ្ញុំអត់ដឹងពីខ្លះអត់ដឹងថាពួកគាត់ចង់បានអីទៅអញ្ចឹងអញ្ចឹងខ្ញុំតាមពិតយើងអត់ត្រូវតែឆ្លោតតបអីមួយពួកគាត់បើថាក្នុងឱកាសនេះដែរខ្ញុំក៏ចង់បកស្រាយជូនឲ្យសាធារណជនអ្នកជួយឲ្យបានយល់កុំឲ្យចាញ់បោកជនអកតេមួយចំនួនហ្នឹងទៅពួកគាត់បំផ្លាញមុខមាត់គុណខ្មែរកំពុងតែយកផលប្រយោជន៍ផ្ទាល់ខ្លួនយកមកវាយប្រហារមន្ត្រីដឹកនាំការប្រកួតខ្ញុំត្រូវតែចាញ់មុខការពារខ្ញុំក្នុងនាមគណៈដឹកនាំមន្ត្រីរបស់ខ្ញុំគាត់ម្នាក់ធ្វើការដោយបេះដូងណាមកកម្មវិធី100,000 រៀលមកធ្វើការជួងការតាំងពីកម្មវិធីលេងម៉ោង3គេលេងមកដល់ម៉ោង12រហូតដល់ម៉ោង6 7យប់បានត្រឡប់ទៅផ្ទះវិញធ្វើដំណើរស
ហើយសាំងម៉ូតូសាំងឡានផងខ្ញុំគិតថាប៉ុណ្្នឹងអាចច្រើនការងារហ្នឹងមិនស្មើនឹងទំហំការងារគាត់ផងគុំថាឡើយឲ្យរងការជេរប្រមាថរហូតដល់ឪពុកម្ដាយរហូតដល់ថោកទាបរហូតដល់លក់ជាតិអាហ្នឹងគឺជារឿងធ្ងន់ផងខ្ញុំតែតែចេញមកការបាទពួកអីខ្ញុំចុះផ្ទាល់ជាមួយពួកគាត់រហូតសួរមើលនៅក្នុងក្រុមក្រុមការងារខ្ញុំចូលរួមស្ដាប់ចូលរួមឆ្លើយចូលរួមតែនាំរហូតខ្ញុំថាការដឹកនាំការប្រកួតត្រូវតែសក្កិតយុទ្ធសាស្ត្រដោយសារយើងត្រូវការការសាទរពីទី1កីឡាករដែលចូលរួមប្រកួតចាញ់គឺគាត់ទទួលចាញ់ឈ្នះគឺគាត់ទទួលឈ្នះណាកុំឲ្យថាចាញ់ហើយអត់ព្រមចាញ់ឯងឡាំប៉ាហ្នឹងគឺទី1គាត់អត់សាទរនឹងលទ្ធផលទី2អ្នកចូលរួមទស្សនាតើគាត់ត្រូវតែសាទរអ្នកចូលរួមទស្សនាបងប្អូនគាំទ្រតាមនៅតាមកិច្ចថាអ្នកមើលឡើងវិញក៏ដោយគឺលទ្ធផលនឹងគាត់ត្រូវតែទទួលយកបានហើយសាទរការដឹកនាំរបស់យើងបាទអានេះគឺជាការសម្ដែងរបស់ខ្ញុំគ្មានឡើយបាក់ពួកនិយមគ្មានឡើយអំពើពុករលួយណាមានតែវិជ្ជាជីវៈពេលដែលដឹកនាំការប្រកួតទាញកណ្ដាស់មកកក់អត់ស្គាល់កីឡាករពីរនាក់នឹងទេគឺស្គាល់តែកីឡាករបណ្ដាគុំខ្មែរអត់ដឹងណាណាទេវាយ1កក់1វាយ2កក់2ទាត់ចូលកក់ចុងក្រោយណាឈ្នះគឺឲ្យនឹងឈ្នះអានឹងហើយគឺជាគូការរបស់សហព័ន្ធដែលក្រោមការដឹកនាំរបស់យើងអស់គ្នាដែលយើងកំពុងធ្វើកំណែទម្រង់ដើម្បីដឹកនាំគុំខ្មែររបស់យើងទៅរកភាពជោគជ័យមិនថាក្រុមថ្នាក់ជាតិទេយើងមានភារកិច្ចធំណាស់ទៅរកឆាកអន្តរជាតិទៅចូលរួមកីឡាករអូឡកីឡាអូឡ িম্প ិកនៅថ្ងៃអនាគតចឹងយើងនឹងមានបេសកកម្មធំហើយវែងឆ្ងាយណាទៅមុខទៀតយើងត្រូវតែធ្វើកំណែទម្រង់ដើម្បីសម្រួចណាដូចជាយើងកំពុងដឹកនាំទូកមួយទៅរកមហាសាគរមិនមែនបលាក់បណ្ណាំងក្នុងទលាទេទៅរកមហាសាគរដ៏ធំធេងអញ្ចឹងណាត្រូវតែទីមួយកាយចော့កាយចម្រាស់កាយឲ្យដែលកំពុងតែកទូកយើងមិនឲ្យយើងទៅមុខបានយើងត្រូវតែកែកាយឲ្យទី2គឺត្រូវតែជួសជុលបិទទូកវាយណាដាក់ដំថែមនៃគូថែមនេះមនុស្សប្រទេសអីឲ្យបានរឹងមាំដើម្បីព្រោះអីយើងដំណើរយើងវាឆ្ងាយណាព្រោះយើងមិនរឹងមាំទេយើងអត់អាចទៅដល់គោលដៅទេណាទូកយើងត្រូវជិះក្នុងល្បឿនលឿនណាអញ្ចឹងបើថាដៃគោយើងមើលទៅថាទូចមកខ្លីទេគឺអត់ធន់ទេទូកយើងអត់ធន់នឹងខ្យល់អត់ធន់នឹងរលកទេត្រូវតែពង្រឹងថែមកថាកំណែទម្រង់ពង្រឹងទៅក្នុងរហូតក៏ប្រជុំសឹងរាល់សប្តាហ៍ណាជួនកាលមួយសប្តាហ៍ពីរដងហើយធ្វើប៉ុណ្ណឹងហើយនៅតែគេជេរខ្ញុំឆ្ងល់ហើយពួកអ្នកជេរនឹងអត់ដែរឃើញធ្វើអីសោះតែខ្ញុំទទួលស្គាល់ថាខ្ញុំអេដមីន MMO មួយនោះដែលខ្ញុំដែលគាត់ចេញមកជេរនេះខ្ញុំទទួលស្គាល់ថាគាត់ប្រកែកនិយាយខ្ញុំប្រហែលជាមិនប្រកែកនិយាយនឹងគាត់ទទួលស្គាល់មកគាត់ជំនាញខាងនិយាយណាប៉ុន្តែសូមជំនឿថាគាត់ចេះតែនិយាយនឹងគាត់គ្មានបានធ្វើអីណាទីធ្វើនេះមន្ត្រីបងយើងធ្វើការរហូតអាយដំមើលកដោតែជាអតីតមន្ត្រីរបស់ក្រសួងអប់រំឥឡូវនេះជាទីប្រឹក្សាក្រសួងអប់រំហើយលោកជាអនុប្រធានទទួលការងារបច្ចេកទេសលោកចុះបរិញ្ញាបត្របណ្ដាចុះតាមដានមើលធ្វើរបាយការណ៍ណាលោកទុយបង្ហឿនណាអនុប្រធាននាយកដ្ឋានដែលជាមន្ត្រីរបស់ក្រសួងអប់រំដែរលោកគួរសេនត្រីប្រធាននាយកដ្ឋានរៀបចំការប្រកួតរបស់ក្រសួងអប់រំសិតតែជាមន្ត្រីរបស់ក្រសួងអប់រំហ្នឹងហើយលោកមកធ្វើការឆ្លៀតការងារមមាញឹកពីការងាររាជការមកជួយការងារសង្គមនេះដែលជាការងារគេហៅថាអង្គការសង្គមមួយដែលទទួលខុសត្រូវលើការដឹកនាំការរៀបចំការអភិរក្សនិងអភិវឌ្ឍគុណខ្មែរនេះដែលជាកីឡាអន្តរជាតិដែលឆ្លៀតពេលមកជួយនោះអត់ស្គាល់ស្អីអត់ស្គាល់អត់ទៅចុះទៅ
ហើយចង់បញ្ចប់ណែនៅតែទទួលបានការជេរប្រមាទទៀតអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំចង់ឆ្លៀតឱកាសនោះមួយត្រូវតែបោះស្រាយខ្ញុំត្រូវតែតតាំងនឹងជនអកតេមួយចំនួនបាទព្រោះអីហេតុអីបានជាខ្ញុំកន្លងមកក្នុងមួយរយៈពេលចុងក្រោយនេះពេលខ្លះយើងបងប្អូនសាព័ត៌មានឃើញហើយគឺខ្ញុំតែងតែមានដោះស្រាយបញ្ហាច្រើនណាស់ដោយសារអីដោយសារយើងមានបញ្ហាច្រើនខ្ញុំយល់ស្គាល់ខ្ញុំត្រូវតែដោះស្រាយខ្ញុំអត់រុញរាទេជួបបញ្ហាមួយដោះបញ្ហាមួយជួបបញ្ហាពីរដោះបញ្ហាពីរបើយើងមិនដោះស្រាយទេវានឹងមិនសារឡើងទេបើយើងនៅតែសង្ងំស្ងៀមការពីមុនសហព័ន្ធការនៅក្នុងអាណត្តិរបស់អៃដាមធានចាស់សហព័ន្ធណាសង្ងំស្ងៀមមិនធ្វើការតតាំងថាសហព័ន្ធតែធ្វើអីសោះដល់ពេលឥឡូវសហព័ន្ធខ្ញុំមកដឹកនាំចេញមុខដោះស្រាយបញ្ហាទាំងរឿងច្រើនណាស់សហព័ន្ធមកតិចគឺរឿងចុះរឿងវាមានមែនបើយើងមកដោះស្រាយឲ្យវានៅតែអញ្ចឹងណាដូចជាជំងឺចឹងតែកើតឡើងហើយយើងមិនជាបានវាអាចជឿទៅវិញខ្លួនឯងខ្ញុំជឿថាវាមិនជឿទេវាត្រូវតែដោះស្រាយតែដល់សារហើយខ្ញុំមិនចង់ឲ្យជន់អាកតេមួយចំនួនហ្នឹងមកអូសទាញកេងចំណេញណាព័ត៌មានកេងចំណេញវិជ្ជាប្រវត្តិភាពអំពីថាព័ន្ធបន្ទីមន្ត្រីរបស់យើងថាលោកគ្រូអ្នកគ្រូទាំងអស់ខំប្រឹងធ្វើការបម្រើផលប្រយោជន៍ជាតិបម្រើផលប្រយោជន៍គុណខ្មែរឲ្យជន់អាកតេមួយចំនួនដែលអត់មានបានធ្វើអីសោះណាពឹងផ្អែកតែក្បាលមីក្រូមួយយកមកណាតាក់ទាញវិជ្ជាប្រវត្តិភាពដើម្បីផលប្រយោជន៍ខ្លួនឯងណានឹងហៅគូ MMO បាទអញ្ចឹងបានថាខ្ញុំថ្ងៃនេះចង់ឆ្លើយតបទៅថាអត់ទេក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំខ្ញុំអត់នៅស្ងៀមខ្ញុំអត់នៅស្ងៀមខ្ញុំទៅតែចេញមុខតតាំងដើម្បីផលប្រយោជន៍របស់គុណខ្មែរការពៀផលប្រយោជន៍របស់មន្ត្រីខ្ញុំមន្ត្រីខ្ញុំគាត់សិនតែមានភារកិច្ចធំហ่ะឥឡូវទីទៀតនេះទៅកូរ៉េដឹកនាំខែ9នេះដឹកនាំទៅកូរ៉េឥឡូវនេះទៅចិនត្រូវមាន20ចិនគេឲ្យរឹស20នាក់ទៅបដិបត្តិនៅចិនណាហើយឥឡូវនេះការប្រកួតពុកមិញខ្ញុំប្រជុំជាមួយនឹងខាងប្រម៉ូទ័រនៅអាមេរិកឲ្យត្រូវត្រៀមកីឡាករ2ដំណប់នេះត្រូវទៅ Final អាមេរិកនៅក្នុងខែ10ខ្ញុំទាំងធ្វើតតមកត្រូវមានចាត់មន្ត្រីទៅចូលរួមដឹកនាំការប្រកួតខាងការនៅច្រើនណាដូចកន្លងមកខ្ញុំនិយាយថាអ្នកខ្លះថាអូមន្ត្រីថាពាន់ខ្ញុំថា100ជាងអ្នកអ្នកខ្លះថាច្រើនខ្ញុំថាអត់អត់ច្រើនទេណាអត់តន់ច្រើនទេ100ជាងអ្នកហ្នឹង100ជាងអ្នកហ្នឹងបំរើតការប្រកួតក្នុងស្រុករាល់ថ្ងៃអត់ទៅគ្រប់ហ៎កាលគូក្នុងសប្តាហ៍ពីរសប្តាហ៍ចុងក្រោយនេះ8ដំណប់កម្មវិធីក្នុងសប្តាហ៍ណាហើយអានោះអត់ទាន់គិតការគូក្រៅប្រទេសហ៎អត់ទាន់គិតកម្មវិធីបន្តបដាសោកស្ដាយហ៎ចុះបើសិនបញ្ជូនទៅបន្តបដានៅក្រៅប្រទេសប៉ុន្តែចិនស្នើមក20នាក់ខ្ញុំទាន់រកមនុស្សបានហ៎បើបញ្ជូនទៅចិន20នាក់សួរថាយើងខ្វះមនុស្សយើងបលិតទាន់ទេអាចឲ្យមកដល់ចូលរៀនមកវគ្គហើយឲ្យធ្វើញ្ញាកណ្ដាលចាយក្រមបានទេព្រោះថ្ងៃបើបសោ10-20ឆ្នាំមកនៅគជាចូលនាំរៀនមកវគ្គទៅធ្វើនឹងមិនបាច់ទេស្ទុះសង្ឃៀមមកចាំចំណុចនេះខ្ញុំសូមឲ្យបងប្អូនជាវរៈបានគូយល់ផងថាការលម្អនៃការដឹកនាំការលម្អនៃការអនុវត្តការងារវាមិនស្រួលដូចអ្នកលោកនឹងតែគាត់និយាយទេគាត់ចេះតែនិយាយហ្នឹងនិយាយមានអស់ថ្មអស់គុយណាបងខ្ញុំបើតរៀននិយាយដូចគាត់ដែរគង់តែរៀនបាទតែមិនបាននិយាយព្រោះដូចគាត់ចេះធ្វើសោចេះធ្វើយំបាទខ្ញុំអត់ទេខ្ញុំដឹកនាំការងារគឺហៅថាហ៊ានហើយអនុវត្តក៏ក្នុងភាពត្រឹមត្រូវខ្ញុំមិនបានគេហេតុអីបានគេឲ្យយុវជនចំនួនក្រោយមកដឹកនាំការងារដោយថ្នាក់ដឹកនាំយើងសម្ដេចចាប់ដីឬក៏ឧបនាយកនតីយើងសិតតែយុវជនឃើញអារដ្ឋាភិបាលយើងឥឡូវនេះមួយឆ្នាំមកដែរសម្ដេចចាប់ដីឡើងមកសកលភាពអត់ឈប់សម្ដេចទស្សនកិច្ច
គប់ប្រទេសណាគប់ខេត្តក្រុងដោយសារអីយុវជនគឺមានថាមពលណាមានសុខភាពមាំមួនមានថាមពលខ្លាំងក្លាក្នុងការអនុវត្តការងារអញ្ចឹងខ្ញុំក្នុងនាមជាកូនចៅក្រុងបង្កប់របស់ថ្នាក់ដឹកនាំក៏ខ្ញុំរៀនគំរូវិរៈភាពរបស់ថ្នាក់ដឹកនាំអត់នៅស្ងៀមទេគឺរហូតអត់ចោះចាញ់នៅបញ្ហាទេណាបើសិនតែគាត់ពួកគាត់ទៅគាត់តែចង់យករឿងទាំងអស់ហ្នឹងមកវាយដាក់ពន្ធអត់អីទេខ្ញុំទទួលស្វាគមន៍ហ្នឹងទទួលស្វាគមន៍ខ្ញុំកម្លាំងខ្លាំងខ្លាណាណាថាមកពលក៏ព្រមនៅតបបាល់អាន3តង់2តង់ហើយអត់ស្គាល់អត់ខ្លាចពួកគាត់ទេខ្ញុំតតាំងខ្ញុំចុះខ្ញុំធ្វើការមកទឹក8ថ្ងៃក៏បានដែរណាដើម្បីផលប្រយោជន៍រួមដើម្បីផលប្រយោជន៍ជាតិខ្ញុំគិតថាបើសិនជាពេលដែលខ្ញុំចុះទៅតាមខេត្តខ្ញុំឃើញណាបងប្អូនលោកគ្រូអ្នកគ្រូដែលនៅតាមខេត្តដែលបដិបត្តិក្លឹបគាត់លះបង់ការបាក់ស៊ីអត់ទីលានខ្លះលក់ឡានលក់ម៉ូតូលក់ផ្ទះដើម្បីអភិវឌ្ឍគុណខ្មែរណាអាប្រតិចារមួយចំនួនណាលំបាករាប់សិបឆ្នាំហើយតស៊ូជាមួយគុណខ្មែរឬអីខ្ញុំប៉ុណ្្នឹងខ្ញុំធ្វើបានឬអីខ្ញុំលះបង់ប៉ុណ្្នឹងខ្ញុំធ្វើបានធ្វើបានខ្ញុំនឹងជួបរួមជាមួយបងប្អូនមន្ត្រីគណៈដឹកនាំទាំងអស់កីឡាករកីឡាការនីគុណខ្មែរដើម្បីរុញច្រានវិស័យកីឡាគុណខ្មែរឲ្យរីកចម្រើនដល់កម្រិតពិភពលោកហើយក្នុងការដឹកនាំនេះគឺខ្ញុំនឹងប្រឆាំងដាច់ខាតរាល់ទង្វើទាំងឡាយណាដែលបំផ្លាញដល់ការអភិវឌ្ឍបំផ្លាញដល់ការរីកចម្រើនរបស់គុណខ្មែរខ្ញុំអត់នៅស្ងៀមហើយខ្ញុំស្វាគមន៍គ្រប់ណាភាគីទាំងអស់ចូលរួមដូចកន្លងមកយើងឃើញភាគីមួយចំនួនចុះទៅណាសួរសុខទុក្ខក្លឹបកីឡាករគ្រូណានាំពំនំយកអំណោយយកអីយកទៅជូនខ្ញុំរីករាយក្នុងនាមយើងជាថ្នាក់ដឹកនាំរបស់សហព័ន្ធដូចជាអាណាព្យាបាលរបស់វិស័យកីឡាគុនខ្មែរអញ្ចឹងអ្នកដែលពាក់ព័ន្ធទាំងអស់ក្លឹបកីឡាករគ្រូវឹកមន្ត្រីរបស់យើងដូចជាកូនចៅរបស់យើងអញ្ចឹងបើមានទីជួយកូនចៅរបស់យើងយើងសប្បាយរីករាយហើយអរគុណខ្ញុំអត់ដែលថាអូអត់ទេអ្នកនេះមិនចង់ឲ្យនេះជួយមិនចង់ឲ្យនេះជួយទេគឺយើងស្វាគមន៍រីករាយហើយសូមថ្លែងអរគុណដល់សប្បុរសជនទាំងអស់ដែលជួយទោះបីជាអ្នកណាជួយក៏ដោយបាទយើងអរគុណហើយចូលរួមធ្វើការជាមួយគ្នាប៉ុន្តែបើសិនជាមកក្នុងនៃបំផ្លាញគឺខ្ញុំសូមឲ្យដកខ្លួនទៅណាដកខ្លួនទៅគឺមានខ្ញុំនៅទីនេះខ្ញុំមិនអនុញ្ញាតឲ្យមានអ្នកមកចូលបំផ្លាញការអភិវឌ្ឍរបស់គុណខ្មែរ